ួយបងមានអ្វីបានជាថ្លៃមិនឃើញមកអូនជាងថាតាមពពកអូនដល់មកវិញភ្លាមរូបអូនខំស្រែកជាមខៀមខៀមសូរសៀងសួររកបងឬមួយបងមានគេថ្មីបានជាថ្លៃមិនប្រាំឆ្លើយឆ្លើយ